ជាទូទៅយើងអង្កេតឃើញថាការផ្លាស់ប្ដូរពីការទទួលសេវាគេថាតាមបែបយើងអាចប្រើពាក្យថាប្រពៃណីហ្នឹងថាគាត់ទទួលមកទទួលផ្ទាល់នៅដល់កន្លែងហើយប្ដូរមកការទទួលសេវាដោយតាមរយៈទូរស័ព្ទនៅក្នុងដៃរបស់គាត់បាទជាទូទៅមានផលចំណេញជាច្រើនខ្ញុំគិតថាទីមួយខ្ញុំចង់បញ្ជាក់ផលចំណេញទៅដល់ប្រជាពលរដ្ឋផ្ទាល់ទៅដល់អ្នកប្រើប្រាស់ផ្ទាល់ចំណេញពេលវេលាច្រើនណាស់បាទចំណេញពេលវេលាដោយគាត់មិនបាច់ចាំទៅឈរតម្រង់ជួរណានៅបញ្ចោធនាគារនៅបញ្ចោគ្រឹះស្ថានហើយផងដែរគឺលឿនណាជាទូទៅសេវាវារហ័សទាន់ចិត្តហើយធ្វើនៅទីណាក៏បានអញ្ចឹងខ្ញុំសង្ខេបឲ្យខ្លីសម្រាប់ប្រជាពលរដ្ឋគឺគាត់អាចទទួលបានដោយលឿនណារហ័សទាន់ចិត្តហើយអាចក៏សុវត្ថិភាពដែរបាទព្រោះឧទាហរណ៍ថាបើសិនជាគាត់ត្រូវកាន់លុយណាគាត់កាន់លុយមួយចំនួនពីផ្ទះរបស់គាត់ដើរទៅដល់បាទគ្រឹះស្ថានអីចឹងទៅគាត់មានលុយមានអីក្នុងប៉ៅក្នុងដៃគាត់អាចបារម្ភណាបារម្ភទោះបីបាត់បាត់អីគាត់មានការបារម្ភប៉ុន្តែបើគាត់ធ្វើប្រតិបត្តិការនៅទូរស័ព្ទដៃនៅក្នុងផ្ទះក្នុងអីរបស់គាត់ទៅគឺគាត់អត់មានបារម្ភអត់មានការបារម្ភនឹងការឡើងក្នុងខ្លួនទេអញ្ចឹងសម្រាប់ប្រជាពលរដ្ឋខ្ញុំអាចលើក3ចំណុចហ្នឹងណាជាអត្ថប្រយោជន៍របស់គាត់ប៉ុន្តែខ្ញុំក៏លើកចំណុចមួយបញ្ជាក់ដែរថាបញ្ហាកើតឡើងជុំវិញជាមួយនឹងការគេហៅថាប្រឈមក្នុងការបាត់បង់ក្នុងការបោកបញ្ឆោតតាម Cyber ហ្នឹងគឺក៏វាមានការរីកចម្រើនដែរបាទដូច្នេះទន្ទឹមនឹងមានភាពងាយស្រួលប្រជាពលរដ្ឋលោកក៏គួរតែមានការប្រយ័ត្នប្រយែងជាប្រចាំដែរហើយប្រយ័ត្នប្រយែងនោះគឺខ្ញុំគិតថាទី1នៅពេលដែលគាត់ធ្វើប្រតិបត្តិការតាម digital ហ្នឹងគឺសុំឲ្យគាត់ផ្ទៀងផ្ទាត់កុំឲ្យចេះតែឃើញថាអូខេអូខេចុចអូខេលឿនពេកណាបាទអញ្ចឹងឲ្យមានការផ្ទៀងផ្ទាត់ណាផ្ទៀងផ្ទាត់ព្រោះថាចុចមកបាច់ទៅវាបញ្ជូនហើយវាទៅហូសហើយណាទៅហូសហើយអញ្ចឹងគឺសុំឲ្យគាត់យើងបើភាសាអង់គ្លេសថា mindful ណា mindful ជាមួយ process ហ្នឹងកុំឲ្យអាងតែស្រួលស្រួលចុចប៉ាច់អូខេទៅបាត់ណាបាទបាទហើយដោយឡែកនៅក្នុងប្រព័ន្ធធនាគារវិញវាមានប្រយោជន៍ជាច្រើននៅពេលដែលប្រជាពលរដ្ឋគាត់បានផ្លាស់ប្ដូរពីប្រើសេវានៅតាមបញ្ចោមកតាម digital ហ្នឹងយើងឃើញថាឥឡូវនេះមានគ្រឹះស្ថានទនីគាខ្លះគាត់ធ្លាប់តែមួយគេថាមួយសាខាគាត់មានបុគ្គលិកប្រហែលជា10 20នាក់ឥឡូវនេះមានគ្រឹះស្ថានទនីគាខ្លះគាត់សឹងតែមិនចាំបាច់ដាក់មនុស្សបាទណាគាត់មានតែបញ្ចោបញ្ជាដោយគេថាបច្ចេកវិទ្យាអញ្ចឹងគឺគាត់ធ្វើសេវាបានយ៉ាងច្រើនណាធ្វើសេវារហូតដល់បង់កម្ចីអីក៏បានដែរណាបង់កម្ចីបើកគណនីទូទាត់អី ADM អីហ្នឹងគឺយើងឃើញថា
អញ្ចឹងគ្រឹះស្ថានធនាគារគឺគាត់អត់ចាំបាច់ដាក់មនុស្ស20នាក់អីទៀតដូចពីមុនឯងពីមុនលោកឃើញហើយថាដើម្បីគាត់បើកសាខាមួយគាត់ទាមទារឲ្យមានមនុស្សអាច10 20នាក់ណាតែឥឡូវនេះគាត់នៅតាមសាខាទំនើបរបស់គាត់គឺអត់មានមនុស្សទេបាទដោយសារយើងចិត្តអស់ម៉ោងខ្ញុំចង់រំលឹកពាក្យមួយបើសិនជាយើងយកពាក្យមួយរឿងសន្តិសុខតាមអ៊ីនធឺណិតតាមការវិតម្លៃរបស់សមាគមធនាគារសន្តិសុខតាមអ៊ីនធឺណិតនៅក្នុងប្រទេសកម្ពុជាវាជារឿងមួយដែលយើងត្រូវយកចិត្តទុកដាក់ដើម្បីផ្សព្វផ្សាយចំណេះដឹងលើផ្នែកហ្នឹងឬក៏ជារឿងមួយដែលយើងគិតថាមិនបញ្ហានឹងមិនទាន់អីទេនៅក្នុងប្រទេសកម្ពុជាតាមពិតមែនទែនទៅវាដើរទន្ទឹមគ្នាណាដើរទន្ទឹមគ្នាការចាប់យក digital មកជំនួសការធ្វើប្រតិបត្តិការបែបប្រពៃណីតាមពិតមែនទែនដូចខ្ញុំបានលើកឡើងខាងដើមអញ្ចឹងថាដំណើរការនេះគឺបានវិវត្តលឿនមែនទែនណាវិវត្តលឿនហើយអស់លោកលោកស្រីប្រិយមិត្តក៏ជ្រាបដែរថាកំណើននៃការប្រើប្រាស់ទូទាត់តាម QR ពិសេសគឺ QR ដែលយើងគ្រប់គ្នាបានប្រើប្រាស់នៅគ្រប់ទីកន្លែងលក់ទិញដូរអីហ្នឹងគឺយើងបានឃើញហើយថាកន្លែងណាក៏មានដែរណាកន្លែងណាក៏មានដែរអញ្ចឹងការរៀនសូត្រការស្វែងយល់អំពីសុវត្ថិភាពនៃការធ្វើទូទាត់ការធ្វើសេវាធនាគារដោយ digital ឲ្យងាយស្រួលហ្នឹងគឺវាទាមទារឲ្យមានការរៀនសូត្រជាប្រចាំមិនមែនមានន័យថាចាំដល់ពេលយើងអាចដាប់បាន5ឆ្នាំអីចាំយើងរៀនសូត្រទេព្រោះមែនទែនទៅគឺចាំបាច់ក្នុងការបន្តស្វែងយល់ពីរបៀបប្រើសេវា digital ឡើងផងក៏ទន្ទឹមគ្នាហ្នឹងគឺស្វែងយល់ពីសុវត្ថិភាពណាពីសុវត្ថិភាពហ្នឹងទន្ទឹមគ្នាហើយមែនទែនទៅយើងឃើញថាមកដល់ពេលនេះបើយើងមើលអំពីការជួបការលំបាករបស់ប្រជាពលរដ្ឋធៀបជាមួយនឹងកំណើនរបស់ប្រជាពលរដ្ឋក្នុងការប្រើប្រាស់សេវាដោយ digital ហ្នឹងយើងឃើញថាវាមិនច្រើនអីទេប៉ុន្តែគ្រាន់តែថាវាមានករណីខ្លះវាមានការកើតឡើងហើយសមាគមធនាគារយើងមានតួនាទីធ្វើយ៉ាងណាគឺឲ្យបជីវរដ្ឋលោកគាត់បដូរពី digital ទៅសំទុះបដូរពី traditional ពីគេថាការប្រើប្រាស់បែបប្រពៃណីទៅខាង digital ហ្នឹងទោះបីគាត់ដូរទៅណាក៏សមាគមគឺចង់ឲ្យគាត់នៅតែមានទំនុកចិត្តណាមានទំនុកចិត្តទៅលើការប្រើប្រាស់សេវាធនាគារដូច្នេះសមាគមគឺយល់ឃើញថាការអប់រំបជីវរដ្ឋហ្នឹងគឺវាត្រូវដើរទន្ទឹមគ្នាជាមួយនឹងការ adapt digital នៅក្នុងគ្រឹះស្ថានណាអញ្ចឹងមានថាមួយជ្រុងសមាគមជាមួយគ្រឹះស្ថានគឺអភិវឌ្ឍប្រព័ន្ធអភិវឌ្ឍម៉ាស៊ីនបាទប៉ុន្តែទន្ទឹមគ្នានឹងសមាគមជាមួយគ្រឹះស្ថាននឹងធ្វើការងារជាមួយនឹងដៃគូពាក់ព័ន្ធផ្សេងៗហ្នឹងក៏អប់រំប្រជាពលរដ្ឋឲ្យយល់ពីសុវត្ថិភាពហ្នឹងទន្ទឹមគ្នាផងដែរ